ដែរតែដូចជាមានរឿងខ្លីមួយខាងដើមតិចទៅណាតែមានស្វាមួយហ្នឹងគេចាប់បានទៅចាប់យកទៅនៅក្នុងស្រុកក្នុងក្រុងហើយគេយកទៅថ្វាយព្រះរាជាស្វាហ្នឹងគេយកទៅថ្វាយព្រះរាជាព្រះរាជាក៏ឲ្យគេចិញ្ចឹមស្វាហ្នឹងនៅក្នុងវាំងចិញ្ចឹមទៅស្វាហ្នឹងចេះគិតពិចារណាពីអត្តចរិតរបស់មនុស្សខ្លួនឯងក៏អប់រំខ្លួនឲ្យល្អព្រះរាជាអាណិតស្រឡាញ់ក៏ប្រឡែងឲ្យទៅនៅព្រៃវិញទៅដល់តែពេលទៅនៅព្រៃទៅស្រាប់តែបរិវាររបស់សត្វស្វាហ្នឹងមកពីលោកម្ចាស់បាត់ទៅណាយូរម៉េះមិនដែលឃើញតែយើងទៅនៅវាំងនេះទៅនៅវាំងហើយមិនបានទៅនៅវាំងថាគេចាប់យកទៅហើយចាប់យកទៅមិនក៏បានព្រះអង្គនឹងត្រឡប់មកវិញបានព្រោះស្ដាប់ស្វាគេថាចុះព្រះអង្គមិនក៏ត្រឡប់មកវិញបានសួរអញ្ចឹងពីមកពីយើងនឹងរៀនអំពីចរិតមនុស្សព្រោះមនុស្សនឹងមានចរិតយ៉ាងម៉េចកុំសួរអីរឿងនឹងយើងចង់និយាយទេពីខ្ញុំចង់ដឹងណាចរិតមនុស្សនឹងយ៉ាងម៉េចណាស់ញាតិញោមដឹងចរិតមនុស្សយ៉ាងម៉េចដែរណាស់អត់ស្គាល់ចរិតខ្លួនឯងផងកុំដឹងណាស់ហើយស្វាដឹងសិក្សាពីមនុស្សបរិវារហ្នឹងគេអំបរលោកម្ចាស់ប្រាប់មកខ្ញុំចង់ដឹងណាស់ចរិតមនុស្សយ៉ាងម៉េចគឺមនុស្សនឹងចង់តបានគ្រប់តែគ្នាមួយថ្ងៃគិតពីរឿងលុយអញផ្ទះអញដីអញគោអញទ្រព្យសម្បត្តិអញថ្ងៃគិតតែពីរឿងអញឯណាអញ្ចឹងមិនចាំញ៉ឹងស្វាថាត្រូវអត់ត្រូវមួយថ្ងៃហ្នឹងយើងភ្លេចរឿងស្លាប់ទៅណាស្វាហ្នឹងថាមនុស្សគិតតែពីរឿងបានគិតតែពីរឿងឆ្លោះគ្នាគិតតែពីដដែលគ្នាអានេះរបស់អញហើយកុំយកឯហ្នឹងអត់មានគិតថាថ្ងៃស្អែកអីត្រូវចាស់ក្រមគ្រាត្រូវប្រត់ប្រាស់ត្រូវការប្រែប្រួលនៃសង្ខារធម៌អីហ្នឹងអត់មានគិតសោះគិតតែពីរឿងប៉ុណ្ណឹងអាហ្នឹងចឹងបានថាយើងនឹងវាភ្លេចខ្លួននៅវ័យ10 20ឆ្នាំហ្នឹងពេញសបាយពេញភ្លេចហើយ30 40ឆ្នាំទៅក្រំចេះគិតខ្លះណាហើយដល់តែមកដល់ពេលវ័យចាស់អញ្ចឹងដល់តែនឹកឃើញប្រចាំហួសពេលនេះសំណាងហើយណាញាតិញោមដែលមិនទាន់បានស្លាប់ពីក្មេងណាមិនទាន់បានស្លាប់ពីក្មេងនឹងសំណាងហើយប្រសិនបើយើងស្លាប់ពីក្មេងបាត់ទៅនឹងមានពេលណាមកឆ្លោះគេណាមានពេលណាមកប្រព្រឹត្តអំពើខុសឆ្គងឆ្គងអត់មានពេលទេប៉ុន្តែសំណាងហើយដែលយើងមិនស្លាប់ឥឡូវហ្នឹងយើងនៅរស់តែយើងគួរធ្វើអីគួរតែបំពេញនៅបុណ្យកុសលណាហើយបុណ្យកុសលហ្នឹងល្អណាស់ល្អតមែនតែនជាគ្រឿងអប់រំចិត្តធ្វើឲ្យចិត្តហ្នឹងមានសេចក្តីសុខដូចជាអ្នកម្ចាស់បុណ្យអញ្ចឹងធ្វើបុណ្យទៅសប្បាយចិត្តអត់ញោមម្ចាស់បុណ្យសប្បាយណាសប្បាយចិត្តណាស់ណាពេលបានធ្វើបុណ្យណា
ហើយអស់ប្រាក់ច្រើនទេថាអស់ហើយអស់ប្រាក់អីក៏សប្បាយចិត្តអត់ចាប់អត់ចម្លែកទេអ្ហ៎លក់ដូរវិញតែគេបឡំបន្តិចហ្នឹងខឹងឯណាណៃណាបើថាជីកឡានវិញតថ្លៃណាមកឡានប៉ុនហ្នឹងញាតិញោមខាងគៀនស្វាយហ្នឹងមិនដែរអត់តថ្លៃឡានទេអ្ហ៎ណាអេ10000បានណាយកអីដល់12000ចិត្តឌីសឹងអីហ្នឹងហ្នឹងតែ2000ហ្នឹងឆ្លោះគ្នាបានណាហើយដល់មកធ្វើប៉ុនអស់រាប់រយរាប់ពាន់ដុល្លារអត់មានឃើញតាទុកអីសោះឃើញតែញញឹមរហូតហ្នឹងហ្នឹងគឺជាសភាពខុសគ្នារវាងប៉ុននិងបាបបាបហ្នឹងដឹងតែពីរឿងបានបានកាន់តែច្រើនកាន់តែល្អហើយប៉ុនវិញដឹងតែពីសុបាយអស់អត់ណាអស់បានជូនចាស់យាយហ្នឹងអូរដ្ឋបាលហ្នឹងបានទាំងបុណ្យកុសលផងមានទាំងកិត្តិយសទៀតហ្នឹងឥឡូវហ្នឹងចង់និមន្តប្រគុណចាស់មកព្រះអង្គទៀតដើម្បីនឹងសម្ដែងនៅព្រះធម៌ទេសនាញាតិញោមចង់ស្គាល់លោកអត់ចង់ស្គាល់ដែរអត់ណាចង់ណាស់ហើយធ្លាប់ស្ដាប់បទជុះដែរអត់បោះធរណាបោះគល់ទៅតឹងដែរស្ដាប់អត់ណាស្ដាប់ហើយនឹងហើយសត្វតអ្នកសំដែងធរក្នុងបោះហ្នឹងហើយផ្លិចណែនាំខ្លួនឯងឲ្យស្គាល់នៅវត្តហ្នឹងគេហៅព្រះអង្គពិធីករណាពិធីករអានឈ្មោះញាតិញោមមើលតអង្គណាអានឈ្មោះញាប់ហ្នឹងហើយណាអានឈ្មោះញាតិញោម100នាក់អីហ្នឹងបាន5នាទីទេព្រោះឈ្មោះហ្នឹងទៅណាញាតិញោមនៅខាងព្រៃវែងអីក៏ថាធေါ်មិនព្រោះមកណាមកព្រោះអាចុងក្រោយមកអានឈ្មោះប៉បតើណាគាត់ព្រោះចុងក្រោយចឹងទៅហើយបញ្ញាញាតិញោមណាគាត់អត់មានឈ្មោះផ្សាយធေါ်ទេដល់ម៉ោងអានឈ្មោះហ្នឹងសេរីវឹបលែងស្ដាប់ហ៎ពូមិនមែនឮឈ្មោះអញណាឮឈ្មោះគេណាឡើយហ្នឹងនិមន្តគុណចាស់ព្រះអង្គគុណសោភណោយានយេនសម្ដែងរាល់ថ្ងៃច័ន្ទគៀពុទ្ធចឹងសម្ដែងញាតិញោមសាកសួរមកតាមទូរស័ព្ទទៅហ្នឹងក៏ឆ្លើយនៅសំណួររបស់ញាតិញោមទៅព្រោះមួយអន្លើទៅដោយប្រធានបទដាក់រាល់អតិតចឹងញាតិញោមក៏បានស្ដាប់ខ្លះទៅមានសំណួរសួរទៅក៏ឆ្លើយនៅសំណួររបស់ញាតិញោមទៅណាឡើយហ្នឹងសូមអរតនីប្រគុណចាស់វែកញែកអំពីបុណ្យណាព្រោះបុណ្យហ្នឹងសំខាន់ណាស់តើវាមានន័យយ៉ាងម៉េចទៅបុណ្យហ្នឹងហើយបុណ្យហ្នឹងមានអ្វីខ្លះហេតុអីបានជាយើងត្រូវធ្វើបុណ្យនឹងប្រគុណចាស់ឆ្នៃប្រឌិតយ៉ាងណាឲ្យតែចំទៅរឿងបុណ្យបុណ្យមួយម៉ាត់ហ្នឹងវាមានន័យទូលំទូលាយយ៉ាងម៉េចអញ្ចឹងសូមនិមន្តគុណចាស់តទៅសូមអនុមោទនាណាសូមអរតនីនិមន្តរតនតយស្សញោមព្រះម្ចាស់សូមលោកកំបងអញ្ជលីនមស្ការក្រុមបរិគមចំពោះប្រជុំបីនៃព្រះត្រៃរតន៍ដែលជារតនតរប្រសាទពុទ្ធលោកនោះសូមក្រុមបរិគមចំពោះព្រះម្ចាស់ដែលទ្រង់នៅក្នុងសណៈនេះសូមទ្រង់ចម្រើនពរយាយញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់រូប
ជាពិសេសខ្ញុំយកជាម្ចាស់ដើមទៀនដែលបានប្រារព្ធធ្វើនៅកម្មវិធីបុណ្យតែកណានុបទានក្នុងថ្ងៃនេះត្រូវថ្ងៃ7កើតខែអរគុណខែចាំផងខែចាំផងចាអាត្មាអត់ទាន់ចង់ដល់ចូលឆ្នាំយើងយកចង់ដល់ចូលឆ្នាំឆាប់ទេហើយចង់ដល់ចូលឆ្នាំនេះតែអញ្ចឹងអាត្មានឹងចង់ដល់នៅខែបកុនខាងខែចាដែរតែចិត្តចូលឆ្នាំចិត្តអស់មួយឆ្នាំទៀតហើយអាយុញាតយកចិត្តអស់មួយឆ្នាំទៀតណាកុំសបាយរឿងចូលឆ្នាំសបាយចូលឆ្នាំសបាយតែក្មេងៗទេចាស់ចាស់ហ្នឹងឪពុកម្ដាយហ្នឹងខលរឿងចិត្តដល់ចូលឆ្នាំហ្នឹងកូនទៀលុយទិញសម្លៀកបំពាក់ទៀលុយទិញម៉ូតូមានកម្រងទៅកំសាន្តនៅកន្លែងនេះកន្លែងនោះញាតិញោមណាជាឪពុកម្ដាយហ្នឹងប្រមាថចិត្តហ្នឹងចិត្តចូលឆ្នាំហ្នឹងឬក៏សប្បាយចិត្តដែរកត់តោកគ្រប់ក្រំតែកូនជិះម៉ូតូចេញពីផ្ទះវិញទៅកត់ម្ដងណាញាតិញោមស្ដាប់បងជួយចោះបន្តអំពីបងចូលឆ្នាំថ្មីរួចពេលត្រឹកត្រឹកហ្នឹងម៉ោង7ម៉ោង8ត្រឹកហ្នឹងតាសតិតិផ្លាត់ក្នុងពេលបុណ្យចូលឆ្នាំរវាង3ថ្ងៃហ្នឹងប្រមាណនេះនៅខេត្តកំពង់ចាមស្លាប់ប្រមាណនេះនៅខេត្តព្រៃវែងខេត្តកញ្ចេះបាត់ដំបងក្នុងពេលទៀងរៀបកំពង់ធំខេត្តកណ្ដាលហ្នឹងគឺសន្តិមានសតិតិចំនួនមនុស្សស្លាប់ក្នុងរវាងចូលឆ្នាំ3ថ្ងៃហ្នឹងហើយយើងត្រៀមហើយទៅតែដូចក្នុងចំណោមអ្នកស្លាប់ប្រមាណអ្នកក្នុងខែមួយមួយហ្នឹងមានសាច់ញាតិយើងឬក៏បងប្អូនយើងយើងត្រូវគិតទុកឲ្យហើយចឹងរឿងបន់ចូលឆ្នាំហ្នឹងមិនមែនប្រកាសថាសុទ្ធតែសบายទេជួបជុំគ្នាផឹកស្រាដេកលាទទួលឆ្នាំថ្មីតែម្ដងហ្នឹងមិនចូលចិត្តអីប្រមាណឬលេងលាផឹកស្រាទទួលឆ្នាំថ្មីហ្នឹងតែយើងទៅសบายចឹងចាំទទួលសិទ្ធិមនុស្សស្លាប់អត់ត្រូវគ្រប់ឆ្នាំចរាចរណ៍ហ្នឹងប្រមាណនេះក្នុងរវាងចូលឆ្នាំត្រូវរបួសបាក់ដៃបាក់ជើងប្រមាណនេះណាយើងមានជារៀងរាល់ឆ្នាំអញ្ចឹងឬសតិតិនៃអ្នកស្លាប់ក្នុងរវាងចូលឆ្នាំហ្នឹងច្រើនជាងគេច្រើនជាងគេណាចូលឆ្នាំ3ថ្ងៃនេះគឺថាច្រើនសរុបខែមួយមួយបូកសរុបរួមចូលគ្នាទៅក្នុងប្រទេសកម្ពុជាហ្នឹងអស់ប្រមាណ100ប្រមាណ1000អ្នកអញ្ចឹងទៅហើយភាគច្រើនសម្បូរតែក្មេងៗហ្នឹងឬស្លាប់ចាស់ចាស់ចាស់គាត់មិនទៅជិះម៉ូតូអីឆាតឆាយអីទៀតមានតែក្មេងៗទាំងហ្នឹងបិឆាបគ្នាបិឆាបឡើងបិឆាបចុះចូលកង់តឺណឺផ្លុកធ្វើបងើយក្រោមឡានកង់តឺណឺដល់ហើយព្រលិញនឹងឯងឬក៏អ្នកពូអ្នកប្រុសឯងផ្ដល់ដំណឹងមកថាកូនរបស់អ្នកហ្នឹងចូលក្រោមឡានកង់តឺណឺបាត់ហើយក្រោមតឺណឺប៉ុណ្ណឹងយ៉ាងម៉េចដែរ
តប់លំណាណែចូលឆ្នាំបើសិនបើយើងឆ្លាតយើងដឹងបងចូលឆ្នាំនោះសบายមែនក្នុងកម្មវិធីបងចូលឆ្នាំណាគេតាមទៅឲ្យឈ្មោះថាបងហ្នឹងណាជួបជុំបងប្អូនសាច់ញាតិទាំងឯងធ្វើបងពុតតបំពេញនៅសេចក្តីល្អឲ្យបានច្រើនក្នុងរយៈ3ថ្ងៃហ្នឹងកិច្ចការងារមន្ត្រីរាជការសាសាឡាគ្រប់ទីកន្លែងទាំងអស់ត្រូវឈប់សម្រាកពីការសិក្សាពីការធ្វើការងារដើម្បីបំពេញនៅបងពុតតនឹងរំលឹករឿងចូលឆ្នាំតែចាស់ក្រៅតែចូលឆ្នាំណាញោមលើបានមករឿងបុណ្យបុណ្យក្នុងថ្ងៃនេះឥឡូវព្រះអាទិត្យហ្នឹងបានអស់កដងគុតទៅហើយហើយនៅតោតែផ្កាយនិងព្រះច័ន្ទទេដែលមានតួនាទីបញ្ចេញមកបង្ហាញខ្លួនក្នុងរាត្រីហ្នឹងអាយត្តញោមតែយកតែងើបតែណាហើយតែងើបតែបរំបរំផ្ទះទេពេលងើបចឹងបរំផ្ទះទេមានញាតញោមគិតរឿងផ្ទះទេតើបីថាមិនដាប់ផងក៏ត្រូវយកដែរក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងបើមិនដាប់ផងក៏នៅតែយកធ្វើបានក៏យកធ្វើបងក៏ត្រូវតែយកនេះគឺជានិយមគឺជានិយមត្រូវមានថ្ងៃយកអញ្ចឹងអញ្ចឹងឆ្លៀតពេលឆ្លៀតឱកាសនឹងឯងបំពេញនៅសេចក្តីល្អក្នុងថ្ងៃនេះណាក្នុងថ្ងៃហ្នឹងមកពេលហ្នឹងកម្រមែនទែនក្នុងការស្ដាប់ធម៌ហ្នឹងក្រណាស់បាទព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានត្រាស់ដឹងទេមិនងាយមានព្រះធម៌បានស្ដាប់ទេណាព្រះអង្គមិនបានត្រាស់ដឹងគឺថាមិនងាយមានព្រះធម៌បានស្ដាប់ទេគឺព្រោះរឿងការពោលធម៌សម្ដែងធម៌នោះគឺមិនងាយរកអ្នកពោលធម៌សម្ដែងធម៌ឲ្យបានត្រឹមត្រូវតាមពុទ្ធវចនៈតាមពុទ្ធឯកាចំចំនោះមិនងាយទេគ្រាន់តែបកស្រាយត្រួសត្រាសយល់នៅក្នុងអត្តនៅក្នុងសេចក្តីនៃព្រះធម៌ខ្លះខ្លះទៅឯងដូចជាខ្ញុំកណាថាភាពកាណាដែលសម្ដែងពធហ្នឹងមិនបានចេះចាំអីច្បាស់លាស់ឲ្យត្រឹមត្រូវឲ្យចំចំក្នុងពុទ្ធដីកាហ្នឹងក៏ទេណាគ្រាន់តែយល់នៅក្នុងអត្តក្នុងសេចក្តីដូចជាក្នុងកម្មវិធីបុណ្យញាតិញោមបានធ្វើក្នុងថ្ងៃនេះបុណ្យទេកាណានុប្រទានណាគូគម្រប់3ឆ្នាំត្រូវធ្វើអន្តិជួនទៅដល់ញាតិដែលបានធ្វើមរណកាលទៅហើយនោះបុណ្យទេកាណានុប្រទាននេះគឺជាបុណ្យប្រពៃណីខ្មែរយើងប៉ុន្តែអ្នកប្រាជ្ញមានការរៀបចំចងក្រងឈ្មោះបុណ្យនេះមានន័យមានអត្ថន័យណាមានន័យមានអត្ថន័យណាវាមានឈ្មោះបុណ្យផ្សេងផ្សេងបុណ្យបច្ច័យ4បុណ្យសង្ឃទានបុណ្យចម្រើនព្រះជន្មបុណ្យទេកាណានុប្រទាននឹងឥឡូវមានបុណ្យ100ថ្ងៃបុណ្យ7គប់គម្រប់7ថ្ងៃអីនឹងទៀតអញ្ចឹងបុណ្យហ្នឹងច្រើនប៉ុន្តែបុណ្យហ្នឹងគឺដែលឈ្មោះថាបុណ្យច្រើនយ៉ាងហ្នឹងគឺនិយាយអំពីឋានៈចិត្តនៃការឡើងគឺมันមានអ្វីក្រៅអំពីមហាកុសលទេមហាកុសលគឺសភាពផ្លាសភាពដែលមានការស្រស់បំប្រងឋានៈនៃចិត្តល្អចិត្តល្អច
ិត្តល្អដែលកើតឡើងក្នុងខ្លួនយើងហ្នឹងនេះគឺជាទួលនៃបុណ្យណាចិត្តល្អចិត្តប្រកបដោយមេត្តាប្រកបដោយករុណាមុទិតាឧបេក្ខាប្រកបដោយការអនុគ្រោះដល់អ្នកដទៃការឲ្យអភ័យដល់សត្វសត្វទាំងអស់ដោយជារឿងជិះម៉ូតូជិះឡានជិះរថយន្តហ្នឹងបើសិនជាមិនមានចិត្តបន់នឹងកើតឡើងទេគ្រាន់តែគេជិះវ៉ាវឹកពីញ៉ាំទៅណាមកងាប់ជាប្រាំចិត្តបងចិត្តបងអត់កើតឡើងពីញ៉ាំតើណាតាមទឹកគ្នាប្រញាប់គ្នាមានកិច្ចការងារអីរវល់អីចឹងទៅប៉ុន្តែបើសិនជាចិត្តបងនឹងកើតឡើងគ្នាចង់តមុនព្រោះយើងគ្នានឹងមានកិច្ចរវល់អីចាំបាច់ម្ដាយនឹងឈឺឬក៏បងប្អូននឹងមានធរៈគ្រោះថ្នាក់យ៉ាងម៉េចអីចឹងទៅបាក់ផ្លូវបាក់ឱកាសឲ្យនោះគឺជាទូនៃបងជាលក្ខណៈនៃបុណ្យហ្នឹងចិត្តបុណ្យហ្នឹងកើតឡើងអញ្ចឹងកម្មវិធីបុណ្យផ្សេងដែលមានឈ្មោះផ្សេងគ្នាក៏ដោយតែរួមតែមួយមកគឺមានអ្វីក្រៅអំពីមហាកុសលហ្នឹងទេជាទួលនៃចិត្តមួយសភាពនៃចិត្តដែលល្អដែលថ្លាហ្នឹងឯងគឺជាទួលនៃបុណ្យប៉ុន្តែមហាកុសលហ្នឹងឯងគឺបែងចែកទៅតាមលក្ខណៈរបស់វាលក្ខណៈរបស់វាដូចជាមហាកុសលឯងវាតាមតើនៅក្នុងពេលដែលឃើញរូបក្នុងពេលដែលឃើញរូបពេលដែលឃើញប្រសងអីចឹងទៅក៏មហាកុសលអាចកើតឡើងបានពេលដែលឃើញរូបពុទ្ធបដិមាក៏មហាកុសលអាចកើតឡើងបានគឺវាប្រព្រឹត្តទៅតាមអារម្មណ៍ផ្សេងលើសំឡេងទៅក៏មហាកុសលអាចកើតឡើងបានចឹងទៅសំបីឃើញសត្វតេរឆានក៏មហាកុសលអាចកើតឡើងបានគ្រប់អារម្មណ៍គ្រប់បែបយ៉ាងទាំងអស់ក៏មហាកុសលអាចកើតឡើងបានពីព្រោះខណៈនៃចិត្តនេះគឺយើងមិនអាចហាមឃាត់ហើយក៏មិនអាចរារាំងបានដែរមានបច្ច័យគ្រប់គ្រាន់នៅកើតឡើងចឹងបានជាព្រះតាមានពភៈព្រះអង្គសម្ដែងថាពេលណាដែលមហាកុសលកើតឡើងហើយក៏បីធ្វើនៅសេចក្តីល្អហ្នឹងឲ្យឆាប់រួចរាល់ព្រោះការឡាមកហើយគឺងាយនឹងរលត់ទៅវិញងាយនឹងអស់ទៅវិញណាស់ជាងបនតេកណានុបទានណាបនតេកណានុបទានហ្នឹងមានន័យមានសេចក្តីថាបុគ្គលនឹងឯងមានការឧទ្ទិសទៅឲ្យអ្នកណាឧទ្ទិសទៅឲ្យបុគ្គលដែលបានធ្វើមរណកាលទៅហើយតេកណៈឧបាទៈទាអ្នកការកើតឡើងនៃមហាកុសលនឹងឯងហើយបំពេញនៅសេចក្តីល្អនឹងឯងទៅជួនទៅដល់ពុទ្ធញាតអានឹងដល់ត្រុសនៃសេចក្តីពាក្យថាចក្ខណានុបទានហើយក្នុងបុណ្យនឹងឯងវាមានអង្គ4មានអង្គ4ចក្ខណានុបទានហ្នឹងទី1ពេតាណអត្តណោអនុមោទនេនេះបានសេចក្តីថាពពួកញាតិដែលបានធ្វើមរណកាលទៅហើយហ្នឹងស្លាប់ទៅហើយហ្នឹងមិនថាប្រមាណឆ្នាំប្រមាណខែប្រមាណជាតិប្រមាណរយឆ្នាំក៏ដោយបានមកទទួលមកកាន់ផ្ទះហ្នឹងពួកញាតិហ្នឹងមកកាន់ផ្ទះរបស់យើងដែលបានធ្វើនេះប៉ុន្តែយើងមិនអាចមើលឃើញពីព្រោះថាអមនុស្សគឺជាសកម្មរូបមានសភាពល្អឥតគេមិនអាចឲ្យយើងមើលឃើញបានតែអាចឲ្យឃើញបានខ្លះដែរអាចចង់ឲ្យយើងឃើញក៏អាចឃើញបានណា
ហើយពួកញាតិនឹងឯងមករងចាំទទួលបុណ្យនឹងមកនឹងទី1ទៅអង្គទី1អង្គទី2ទាយកាណាឧទ្ទិសសេនាទាយកទាយកាហ្នឹងទាយកទាយកាហ្នឹងគឺឧទ្ទិសបុណ្យទៅឲ្យញាតិយកម្ចាស់ដើមបុណ្យហ្នឹងឧទ្ទិសបុណ្យទៅឲ្យអាហ្នឹងបើសិនជាមិនបានឧទ្ទិសឲ្យទេគឺមិនបានទេអ្នកដែលបានស្លាប់ទៅហ្នឹងព្រះពុទ្ធញាតិមេត្តាបេតារបស់យើងនៅដែលបានធ្វើមរណកម្មស្លាប់ទៅហ្នឹងបើសិនជាមិនបានឧទ្ទិសឲ្យទេគឺអត់អត់បានទេចឹងត្រូវឧទ្ទិសឲ្យទី3គឺដល់ព្រមដោយតើចក្ខុនៃអ្នកបុគ្គលអង្គមាន3ហ្នឹងគុំចាស់អង្គ3មិញស្មើថាម៉េចមិញថា4ហ្នឹង4ឥឡូវសល់តែ3ទេណា3ឥឡូវតែមាន3ឯងមាន4ទេណាឥឡូវមានអង្គ3ហ្នឹងមានអង្គ3ហ្នឹងអង្គ3នេះឯងគឺជាអង្គនៃតេខណានុបទានតែញាតិយោមបានធ្វើហើយអញ្ចឹងលោកត្រាតែប្រកបតរអង្គ3ហ្នឹងដែលពួកញាតិបានមរណកាលទៅហើយនឹងឯងមកទទួលបានខ្វះអង្គមួយណាក៏បានដែរធ្វើបុណ្យមែនប៉ុន្តែពួកញាតិហ្នឹងមិនបានមកអនុមោទនាពួកញាតិមកអនុមោទនាមែនប៉ុន្តែម្ចាស់ទៀនមិនបានទៅឲ្យម្ចាស់ទៀនទៅឲ្យហើយប៉ុន្តែតែកណាយបុគ្គលអ្នកទទួលនឹងឯងមិនមានតើអត់បានទេចាលោកត្រាតែប្រកបដោយអង្គ3ហ្នឹងពួកញាតិមកទទួលព្រមហើយអ្នកដែលធ្វើបុណ្យឯងទៅឲ្យហើយអ្នកទទួលនឹងឯងជាអ្នកមានសិលផងដែរនេះគឺជាអង្គរបស់តែកណានុបទានអញ្ចឹងដែរញាតិញោមបំពេញនៅទីដែលល្អសពគ្រប់បែបយ៉ាងនេះក្នុងកម្មវិធីបុណ្យមួយមួយនោះវាមិនមែនមានតែការឲ្យទានប៉ុណ្្នឹងទេមានការសមាទានសិលមានការសមាទានសិលផងដែរការសមាទានសិលនេះគឺជាការបំពេញនៅទីដែលល្អតាមផ្លូវវាចាបើយកសន្សំយកតាមផ្លូវវាចាហ្នឹងឯងមកដាក់ទុកក្នុងសណ្ដានចិត្តឲ្យចិត្តហ្នឹងឯងស្អាតល្អហើយពេលដែលបំពេញនៅទានពេលដែលប្រគេនចង្ហាន់ដល់ព្រះសង្ឃពេលដែលជួននៅទេយ្យវត្ថុបាយទឹកនំចំណីដល់មេដាមេដាដល់ពពួកញាតិហ្នឹងឯងទៅទានហ្នឹងឯងមានផលច្រើនទោះថាហេតុអីបានជាទានមានផលច្រើនមកអំពីបុគ្គលអ្នកធ្វើហ្នឹងឯងជាអ្នកឆ្លាតជាអ្នកឆ្លាតសមាទានសិលហើយជ្រើសរើសឲ្យរកបុគ្គលជាអ្នកមានសិលទៀតអញ្ចឹងអ្នកឲ្យនឹងក៏ជាអ្នកមានសិលអ្នកទទួលនឹងក៏ជាអ្នកមានសិលតើទានឯងជាទានមានផលច្រើនប្រមាណមិនបាននឹងលក្ខណៈរបស់ទានហើយអបច្ចាយណៈការក្រោមទទួលការដែលញាតិញោមទទួលពុទ្ធបរិស័ទញាតិញោមដែលមកចូលរួមកម្មវិធីបុណ្យនោះគឺជាបញ្ញកេយាវត្ថុមួយអបច្ចាយណៈការគោរពការអោនលំទោនតាមផ្លូវកាយការគោរពការអោនលំទោនតាមផ្លូវកាយឯងឈ្មោះថាជាបុគ្គលណាសន្សំនៅពូជពងខ្ពស់យើងឲ្យពូជពងខ្ពស់ដល់អ្នកដទៃរមែងបាននៅពូជពងខ្ពស់មកលើខ្លួនយើងវិញនេះអបច្ចាយណៈណាហើយវៃយាវចៈការជួយខ្នះខ្នែងក្នុងកម្មវិធីបុណ្យការជួយរៀបចំទុកដាក់បាយនំ
ការជួយរៀបចំទុកដាក់បាយនំចំណីសពគ្រប់បែបយ៉ាងមកកេនចិហានចំពោះព្រះសង្ឃក្នុងរវាងនៃកម្មវិធីបុណ្យឯងគឺជាអ្នកជួយនៅខ្វល់ខ្វាយឈ្មោះថាអបជាយនៈរយៈបុណ្យអានេះគឺជាទួលនៃបុណ្យមួយតែដែលញាតិញោមពុទ្ធបរិស័ទដឹងថាបុណ្យដែលត្រូវសន្សំនឹងបានងាយងាយណាស់បុណ្យដែលយើងត្រូវសន្សំនឹងងាយងាយណាស់យើងដឹងលក្ខណៈរបស់បុណ្យយ៉ាងហ្នឹងទៅយើងឆ្លៀតឱកាសជួយក្នុងកម្មវិធីបុណ្យឯងបានបុណ្យកុសលច្រើនមកអំពីយើងឆ្លាតជាបុគ្គលឆ្លាតក្នុងការជួយកិច្ចការងារក្នុងកម្មវិធីបុណ្យហ្នឹងសូមអនុមោទនាអញ្ចឹងខ្ញុំកណាប់ស្មារតីចូលរួមបកប្រែនៅទីថាបុណ្យនៅពេលនេះប្រហែលប៉ុណ្ណេះខ្វះខាតអីណាសូមគេគុំចាស់សាធុសាធុកថាអរប្រគុណប្រគុណចាស់បានរៀបរាប់ជាប់តកតងទៅនៅក្នុងបុណ្យដែលបុណ្យនឹងមានអត្ថន័យជ្រៅទូលំទូលាយណាស់តែហើយបនដឹងក៏ងាយក្នុងការធ្វើដែរតែងាយនៅក្នុងការធ្វើណាស់ណាចង់ជម្រាបសួរញាតិញោមខ្លះខ្លះឲ្យបានជាធម្មសប្បាយទាំងអស់គ្នាក្នុងរាត្រីថ្ងៃ7កើតខែចែកហ្នឹងចង់សួរញាតិញោមថាតើបុណ្យនឹងបាបមួយណាស្រួលធ្វើជាងញាតិញោមញាតិញោមដឹងចម្លើយអត់ណាណាបាបស្រួលជាងអ្ហ៎ណាហើយមានអ្នកណាថាបុណ្យស្រួលជាងដែរអត់មានទេអ្ហ៎ហើយមានអ្នកណាចាក់ខ្សែដែរអត់ទាំងអស់ណាអត់ទាំងអស់ទេណាបាបក៏ដោយបុណ្យក៏ដោយពិបាកធ្វើទាំងអស់ស្រួលធ្វើទាំងអស់អានេះចាក់ខ្សែត្រូវហ្នឹងណាបានន័យថាម៉េចណាបានន័យថាអ្នកដែលមានចិត្តបុណ្យធ្វើបាបស្រួលទេអត់បានទេហ្នឹងណាអ្នកដែលមានចិត្តបុណ្យចង់ធ្វើបុណ្យគឺធ្វើបុណ្យស្រួលចាំមិនចាំអ្នកស្រួលធ្វើបុណ្យណាបានមកថ្វាយបង្គំព្រះសង្ឃនឹងអើយដូចជាជ្រះថ្លាបានជម្រាបសួរញាតិញោមបានមកថ្វាយបង្គំប្រគេនចង្ហាន់ព្រះសង្ឃអូយស្រួលធ្វើពួកខ្ញុំនឹងចង់ធ្វើបុណ្យឃើញទេហើយដល់តែអ្នកឧទាហរណ៍ទេណាអ្នករកត្រីវិញអ្នករកត្រីស្រួលសម្រាប់សត្វណាសบายចិត្តទេពេលឃើញត្រីជាប់ទ្រូជាប់មងអីសบายចិត្តទេសบายគាត់ងាយធ្វើនៅក្នុងការធ្វើបាបចឹងទៅអញ្ចឹងចម្លើយអីក៏ត្រូវដែរណាអាស្រ័យនឹងចិត្តរបស់អ្នកធ្វើតែបើថាយើងចង់ធ្វើបុណ្យបុណ្យនឹងស្រួលធ្វើហើយបើថាចង់ធ្វើបាបបាបនឹងក៏ស្រួលធ្វើណាស្រួលឲ្យតែអ្នកស្រ័យទៅលើបុគ្គលនឹងណាហ្នឹងរឿងបន់រឿងបាបហ្នឹងប៉ុន្តែបែរនិយាយឲ្យនៃម្យ៉ាងទៀតសម្រាប់ពុទ្ធជនហ្នឹងគឺបន់ហ្នឹងមិនងាយទេណាដូចលោកចាថាមកអញ្ចឹងសម្រាប់ពុទ្ធជនហ្នឹងគឺមិនងាយតែម្ដងរឿងបន់មួយហ្នឹងដូចជាខ្លាចណាណារឿងតែអស់ប្រាក់អស់លុយហ្នឹងដូចជាមិនចង់សោះ
ដល់លំមែនតែនទៅរអ៊ូរឿងតាគេអញ្ជើញប៉ុនច្រើនណាអញ្ជើញប៉ុនខ្ញុំខ្ញុំខែហ្នឹងប៉ុនច្រើនណាឥឡូវហ្នឹងណាហើយអ្នកមានមុខមាត់ផងហ្នឹងចូលតន់ច្រើនច្រើនដែលបានសំមុខមាត់អីចឹងទៅហើយដល់តាគេអញ្ជើញច្រើនវាចង់អស់ប្រាក់ហ្នឹងអាហ្នឹងរឿងប៉ុនហ្នឹងពុទ្ធជនហ្នឹងមិនងាយកើតតែម្ដងហើយប៉ុនហ្នឹងមិនមែនអស់ប្រាក់តែម្យ៉ាងទេដោយប្រគុណចាស់រៀបរាប់មកអញ្ចឹងប៉ុនហ្នឹងមិនមែនអស់ប្រាក់តែម្យ៉ាងទេទានតែមយៈប៉ុនប៉ុនសម្រាប់មកអំពីការធ្វើទានអាហ្នឹងមួយតែញាតិញោមបានយល់ថាប៉ុនមិនមែនឈ្មោះថាអស់ប្រាក់ទេឃើញណាប៉ុនដែលអស់ប្រាក់ហ្នឹងមានតែមួយប៉ុណ្ណោះប៉ុន្តែប៉ុនដែលមិនអស់ប្រាក់ហ្នឹងមានដល់ទៅ9ខែមកទៀតឃើញណាប៉ុន្តែមនុស្សយើងនេះយំចូលចិត្តទៅរឿងប៉ុនអស់ប្រាក់ព្រោះអាមនុស្សយើងវាត្រូវការប្រាក់អញ្ចឹងដល់ចូលចិត្តធ្វើប៉ុនទៅរឿងអស់ប្រាក់ប៉ុន្តែព្រះអរិយបុគ្គលលោកជ្រះថ្លាទៅនៅក្នុងការធ្វើប៉ុនហ្នឹងដោយការមិនអស់ប្រាក់ហ្នឹងច្រើនណាស់ដូចជាសីលមយៈប៉ុនប៉ុនសម្រាប់មកពីការរសាសិលឃើញទេហ្នឹងរសាសិលសិល5ក្តីសិលអបោសុទ្ធសិលក្តីឬលើលោកអាចារ្យប្រកាសថាស្អែកថ្ងៃអបោសុទ្ធសិលហើយអញ្ជើញមកសមាទានអបោសុទ្ធសិលឃើញទេអាហ្នឹងក៏ជារឿងប៉ុនម្យ៉ាងណាប៉ុនសម្រាប់មកអំពីការរសាសិលមិនទៅសម្លាប់សត្វហ្នឹងគឺជាតួប៉ុនមិនទៅលួចទ្រព្យគេហ្នឹងគឺជាតួប៉ុនដល់មិនទៅកុហកអ្នកដតីប្រព្រឹត្តខុសក្នុងការមេបរិភោគទឹកស្វឹងនឹងគឺជាតួប៉ុនប៉ុនងាយធ្វើទេតើគឺគ្រាន់តែយើងវាអត់ទាន់ដឹងប៉ុនឥឡូវហ្នឹងដឹងខ្លះខ្លះទៅណាហើយប៉ុនមួយទៀតដូចជាខ្នះខ្នែងអញ្ចឹងណាខ្នះខ្នែងចាត់ចែងការងារជួយកិច្ចការអ្នកដតីអញ្ចឹងអញ្ចឹងហ្នឹងឯងខ្ញុំអត់មានប្រាក់ទេលោកបងអើយខ្ញុំជួយបម្រើភ្ញៀវឃើញណាអាហ្នឹងក៏ជាប៉ុនខ្ញុំជួយក្រាកទេជួយសាកទេជួយរើរោងរៀបរោងរៀបតុកអីយ៉ាងម៉េចយ៉ាម៉ាជួយជូនបាយជូនទឹកអាហ្នឹងក៏ជាប៉ុនដែរតើមានតន់តើអស់ប្រាក់ឯណាអត់ទេណែហើយប៉ុនមួយទៀតភ្ញៀវមកហ្នឹងគោរពសំពះឲ្យតម្លៃអ្នកដតីប្រសងមកគោរពថ្វាយបង្គំឲ្យតម្លៃដល់ប្រសងហ្នឹងក៏ជាតួប៉ុនណាហើយប៉ុនមួយទៀតហ្នឹងប៉ុនដោយការចែកប៉ុនភិញោមបានប៉ុនមកណាបានប៉ុនមកហ្នឹងឧទាហរណ៍តែខ្ញុំបានធ្វើប៉ុនបច្ច័យ4នៅថ្ងៃហ្នឹងអញ្ចឹងញាតិមិត្តអើយខ្ញុំសូមចែកប៉ុនដល់ញាតិមិត្តបងប្អូនផងណាយើងចែកប៉ុនទៅគេហ្នឹងយើងបានប៉ុនមួយចំណែកទៀតអត់អស់ទេណាយើងបានថែមមួយចំណែកទៀតហើយប៉ុនមួយទៀតហ្នឹងប៉ុនដាក់នមោទនាគេដល់តែគេចែកប៉ុនអញ្ចឹងទៅម្ចាស់ប៉ុនចែកប៉ុនមកសាធុអនុមោទនាអូខ្ញុំជ្រះថ្លាខ្ញុំសូមចំណែកប៉ុនផងឃើញណាហើយនៅមានប៉ុនមួយទៀតប៉ុនសំដាយវធរអ្នកថ្មាបញ្យលឲ្យញាតិញោមយល់អំពីសេចក្តីល្អអំពីប៉ុនជាកុសលនឹងយានាយានាការអប់រំផ្លូវចិត្តអាហ្នឹងធម្មទានមួយហ្នឹងគឺជាធម្មទានហ្នឹងវាប៉ុនមួយដែរហើយដល់ញាតិញោមស្ដាប់នេះស្ដាប់ពធទេសនាដោយយកចិត្តទុកដាក់ចុកចង្កេះខ្លះមិនចុកចង្កេះខ្លះសពុនជើងខ្លះបាត់ស្បែកជើងខ្លះអាហ្នឹងក៏ជាប៉ុនដែរតើមិនចឹងញាតិញោមដែរស្ដាប់ធម៌បាត់ស្បែកជើងដែរហើយណាប្រសិនបើស្ដាប់ទៅបាត់ស្បែកជើង
កុំឲ្យខាតញាតិញោមណាអាត្មាប្រាប់របៀបជំរាបថាប្រសិនបើស្ដាប់ទៅចេញទៅវិញបានសប្បាយជើងអាត្មាក៏ធ្លាប់បាត់ដែរនិយាយអញ្ចឹងហ្នឹងណាចាត់ចែងបន់នៅវត្តហ្នឹងអូហឹកខែចាប់បន់អស់ស្បែកជើងលីងដែរជើងទេណាដល់ទៅរោចោលទៅនៅណាខ្លួនឯងហ្នឹងចោលហ្នឹងចោលពីជាតិមុនធ្លាប់លួចគេមកជាតិហ្នឹងគេយកវិញហ្នឹងទៅអាហ្នឹងព្រមអញ្ចឹងទៅណាបានសុខណាព្រមអញ្ចឹងទៅហើយប្រសិនបើយើងស្ដាប់ស្ដាប់ទៅសត្វតបាត់ស្បែកជើងត្រូវតាំងចិត្តថាស្បែកជើងមួយគូហ្នឹងអញប្រគេនលោកដូចជាថាបូជាបធរណាបធរដែលកំពុងស្ដាប់ហ្នឹងអញបូជាតែ500 1000 5000 នេះឥឡូវហ្នឹងបាត់បើជើងមួយគូទៀតបូជាមួយគូហ្នឹងទៀតតាំងចិត្តបូជាអញ្ចឹងបានបន់មួយគូទៀតឃើញទេនឹងឲ្យឆ្លាតអញ្ចឹងប្រសិនបើវាទៅអញ្ចឹងហ្នឹងអាហ្នឹងកុំឲ្យទូមនុស្សតោះចិត្តនឹងអ្នកយកទៅណាហើយបន់មួយទៀតហ្នឹងបន់មានទិដ្ឋិត្រង់យល់ត្រូវត្រង់ត្រង់ទៅតាមសេចក្តីពិតណាយល់ថាធ្វើបន់បានបន់ធ្វើបាបបានបាបយល់យ៉ាងហ្នឹងក៏ឈ្មោះថាបន់ហ្នឹងអត់មានអស់ប្រាក់សោះយល់ថាឪពុកម្ដាយនឹងមានគុណញាតិមិត្តបងប្អូននឹងជាអ្នកមានគុណជាអ្នកមានកម្មមកទាំងអស់គ្នាជឿថាកម្មជឿថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនជឿថាប្រពុតព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គត្រាស់ដឹងមែនជឿអញ្ចឹងគឺជាតួបន់ទាំងអស់ហ្នឹងហើយបន់ងាយធ្វើទេតើយើងនឹងមិនសូវឃើញរឿងបន់អស់มันអស់ប្រាក់ហ្នឹងមិនទៅឃើញទេឥឡូវហ្នឹងជំរាបញាតិញោមឲ្យបានឃើញដូចជារឿងការចែកបន់ហ្នឹងណាញាតិញោមណាទៅវិញហ្នឹងចែកបន់ដល់ឪវាផងណាមានរឿងមួយនោះណាទៅបន់តិចបន់តិចបន់ណាបន់ដល់ទៅទៅវិញស្ដាប់លោកទេអញ្ចឹងណាលោកថាញោមទៅវិញហ្នឹងចែកបន់ដល់អ្នកផ្ទះផងឯនោះត្រឡប់ទៅវិញទៅវិញនោះពងក្តៅកាហាយក្រមកក្រមក7 8ឲ្យស្ដាប់ធោះឲ្យស្ដាប់ចេះឯណាឯនោះឡើងទៅដល់ផ្ទះទៅទៅវាឲ្យខ្ញុំសូមជូនបន់ផងប្តីនោះអោណាហើយទៅយកបាវមកច្រកបន់ម៉ែឯងឯណាទៅអញ្ចឹងទៅគាត់នោះអន់ចិត្តណាមើលទឹកចិត្តផងណាណាមើលទៅឪវានឹងត្រង់តែមុខកញ្ញូវទេកំអាណាចាំឲ្យគាត់ស្រស់ស្រាយអីចឹងទៅសบายចិត្តចឹងទៅអូទៅបន់ផ្ទះបងចម្រើនគេមុនហ្នឹងអូសบายណាស់ឪវាហើយចេះមួយចេះពីរបន់នឹងមនុស្សច្រើនអីចឹងទៅអ្នកខ្ញុំហ៎ចូលបន់អស់10000ឪវាខ្ញុំជូនឪវាផងអាសាធុហ៎ប៉ណ្ណឹងក៏បានដែរណាកុំឲ្យពងតកញើបលុបបលុបហ្នឹងពងកើតទុកអីចឹងទៅទៅជូនពេលហ្នឹងត្រូវអាណាអាហ្នឹងប្រាប់របៀបឲ្យវាស្គាល់កលៈទេសៈណាណាពេលខ្លះញាតិញោមត្រូវដឹងថាមនុស្សឆ្លោះគ្នាព្រោះតែរឿងហេតុផលចឹងមិនចឹងណាឆ្លោះគ្នាព្រោះតែរឿងហេតុផលមានអ្នកទាស់គ្នាបែកបាក់គ្នាភរិយាស្វាមីនឹងឆ្លោះគ្នាព្រោះតែរឿងមានហេតុផលមិនមែនអត់ហេតុផលទេណាខ្ញុំតែខ្ញុំមកយឺតនឹងខ្ញុំចេះណាហើយឬក៏ថាឪវានឹងខ្ញុំមកយឺតនឹងខ្ញុំមានហេតុផលចេះណាហេតុផលប្រកាន់រៀងខ្លួនឆ្លោះគ្នាបាទអាហ្នឹងមានយកម្នាក់ហ្នឹងគាត់ហៅទូរស័ព្ទសួរទៅគាត់វិបត្តិផ្លូវចិត្តខ្លាំងណាមិនចង់រស់ទៅទៀតនោះ
ហៅមកឮថាប្រគុណចាស់ហ្នឹងប្រកែដោះស្រាយលួងលោមផ្លូវចិត្តណាក៏ហៅទូរស័ព្ទមកខ្ញុំកណាធ្វើបន់ច្រើនណាស់ក៏ត្រាប់ទាំងណាធ្វើតែសេចក្តីល្អទេប៉ុន្តែមិនដែលបានឃើញល្អសោះមិនដែលបានសម្រេចសោះប្រាថ្នាអីផ្សេងផ្សេងហ្នឹងមិនសូវជាបានជោគជ័យទេច្រើនតែបរាជ័យតើខ្ញុំកណាហ្នឹងដែលបរាជ័យហ្នឹងមកពីខ្ញុំកណាធ្វើល្អឬយ៉ាងម៉េចសួរមកអញ្ចឹងឲ្យញោមគិតតែម៉េចទៅចឹងគាត់ថាមកពីគាត់ធ្វើល្អហ្នឹងឯងបានជាតែគាត់បរាជ័យមិនសូវបានជាជោគជ័យអញ្ចឹងថ្មឲ្យគាត់និយាយអស់ទៅព្រោះថាពិធីសាសនៃអ្នកខូចចិត្តញាតិយោថ្មរបៀបប្រាប់របៀបឧទាហរណ៍ថាអ្នកណាម្នាក់ខូចចិត្តណាត្រូវឲ្យអ្នកនឹងនឹងនិយាយឲ្យចេញមកនិយាយឲ្យចេញអស់មកធូរទោះបីយើងនិយាយលួងលោមក៏ដោយមិនទាន់និយាយលួងលោមក៏ដោយតែកាលណាអ្នកដែលខូចចិត្តលំបាកចិត្តនឹងនិយាយចេញពីក្នុងចិត្តមកវាធូរខ្ញុំជឿឬមិនជឿពាក្យមួយថាក្អួតចេញមកទៅបានធូរដូចជាយើងក្អួតអញ្ចឹងតាមមិនក្អួតមកទេវាចេះតែវិលមុខវាចេះតែមិនស្រួលខ្លួនដល់តែក្អួតចេញមកវាបានធូរដែរយ៉ាងណារឿងរ៉ាវក្នុងចិត្តរឿងរ៉ាវវិបរិទ្ធរឿងរ៉ាវវិបត្តិយ៉ាងណាផ្សេងផ្សេងកាលណាទៅនិយាយចេញមកគឺបានធូរបានធូរដល់គាត់និយាយអញ្ចឹងមកថ្មជម្រាបទៅវិញហើយញាតិញោមថ្មក៏ជម្រាបដែរណាចាំទុកថាប្រសិនបើក្នុងលោកនេះមនុស្សម្នាក់ម្នាក់ចេះតែប្រាថ្នាបានសម្រេចគ្រប់រឿងម្លេះសំគ្មានអ្នកកើតទុកទេញោមចាំអត់ប្រសិនបើមនុស្សម្នាក់ម្នាក់ចេះតែប្រាថ្នាបានសម្រេចគ្រប់រឿងនោះមនុស្សគ្រប់គ្នាមិនមានណាកើតទុកឡើយអញ្ចឹងមិនអញ្ចឹងណារឿងច្រើនណាស់ដែលយើងមិនបានសម្រេចនោះហើយរឿងដែលយើងមិនចង់បានតាន់តែសោះគឺចាស់ណាញាតិញោមណាចាំចាស់អត់ទេណាហើយញាតិញោមហ្នឹងក៏ហក់ធម្មជាតិទៀតណស័កសហើយហ្នឹងមិនចង់ឲ្យគេឃើញសទេថែមខ្មៅមកតង់ទៀតណាប្រឡំគេអាយុ50ហ្នឹងប្រាប់គេខ្ញុំទៅ40ហ្នឹងអ្នកអើយខ្ញុំហើយក្មេងដល់តែមែនតែនទៅចុះក្នុងវិជីជាតិហ្នឹងខ្លាចរត្រែតបន្ថយអាយុ10ឆ្នាំអីចឹងទៅហេតុអីថាមនុស្សយើងហ្នឹងខ្លាចការពិតខ្លាចការពិតណាស់ការពិតនៃធម្មជាតិគឺចាស់ជារាព្យាធិជំងឺតម្កាត់និងការបែកធ្លាយនេះគឺជាការពិតនៃធម្មជាតិប៉ុន្តែមនុស្សយើងហ្នឹងខ្លាចការពិតរបៀបហ្នឹងខ្លាចការពិតចំពោះរឿងដែលពិតហ្នឹងធម្មជាតិការពិតនៃជីវិតហ្នឹងវាមានភាពពិតប្រកបរបស់វាយ៉ាងណាយើងគ្រប់គ្នានេះយើងខ្លាចការពិតចំពោះធម្មជាតិទាំងអស់ហ្នឹងណាយើងសិក្សាព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទៅចូលដល់ការពិតទៅយើងអត់លំបាកចិត្តទេយើងយល់ត្រូវចាំថារសជាតិល្វីងអាចធ្វើជាថ្នាំបានណារសជាតិល្វីងអាចធ្វើជាថ្នាំបានប៉ុន្តែរសជាតិផ្អែមប្រសិនបើយើងមិនប្រយ័ត្នទេអាចគ្រោះថ្នាក់អញ្ចឹងមិនអញ្ចឹងប្រៀបមកជីវិតរបស់យើងវិញរឿងរ៉ាវអាក្រក់ក្នុងជីវិតអាចធ្វើឲ្យចិត្តរបស់យើងនឹងរឹងតឹង
អាចធ្វើឲ្យចិត្តរបស់យើងនឹងមានសមត្ថភាពអាចធ្វើឲ្យចិត្តរបស់យើងនឹងខ្លាំងក្លាតស៊ូចំពោះឧបសគ្គណារឿងលំបាកក្នុងជីវិតរបស់យើងនឹងអាចធ្វើឲ្យយើងនឹងមានសមត្ថភាពនៅក្នុងជីវិតប៉ុន្តែរឿងផ្អែមល្ហែមច្រើនណាស់ដែលមនុស្សត្រូវស្លាប់ដែលមនុស្សត្រូវស្លាប់ព្រោះដឹងថាឪវានឹងល្អណាស់ដែលល្អណាស់មិនដែលចេះស្ដីបន្ទោសឲ្យប្រពន្ធទេសម្ដីផ្អែមល្ហែមសម្ដីទន់ភ្លន់មិនដែលចេះមានអាក្រក់អាក្រៃណាទេណាសភាពរំទុំភ្លន់ទន់ភ្លន់ស្គាល់ចាស់ស្គាល់ទុំតែដល់តែឃើញដល់តែគាត់នឹងវាទៅជាមនុស្សល្អអញ្ចឹងចាប់តែមាននាងណាម្នាក់ហ្នឹងគាត់ស្រឡាញ់ដែរទេគាត់នឹងល្អណាស់ចង់បានធ្វើប្តីដែរដល់តែគេចេះអាម៉េចទៅប្រលួងប្រលោមបានប្តីឯងទៅឯងនេះវាធ្លាក់ខ្លាំងក្តុកដឹងថាប្តីល្អដល់តែថាប្តីគេយកទៅបាត់កើតទុកយំមិនចង់រស់ទៅទៀតណាមានច្រើនណាអ្នកមានអ្នកមាននឹងកើតទុកព្រោះតែរឿងស្វាមីអលកើតទុកទៅមានអីទីពឹងហៅទូសាប់ទៅលោកលីគុណដែរជួយខ្ញុំផងបាក់ចិត្តណាស់ណាតម្រាំទៅលួងលោមឲ្យយល់ធម៌ហ្នឹងមិនចេះតិចណាអាហ្នឹងព្រោះអីព្រោះតែភាពផ្អែមល្ហែមផ្លិចប្រយ័ត្នហើយមានច្រើនណាស់រឿងរ៉ាវក្នុងជីវិតរបស់យើងដែលយើងចង់ដោគេហ្នឹងក៏ព្រោះតែរឿងផ្អែមល្ហែមណាអញ្ចឹងត្រូវចាំថាភាពល្វីងអាចធ្វើជាឆ្នាំបានប៉ុន្តែភាពផ្អែមល្ហែមរសជាតិផ្អែមប្រសិនបើមិនប្រយ័ត្នទេវាអាចคลายទៅជាឆ្នាំពឹសញាតិញោមចាំគោលធម៌សំខាន់ណាឥឡូវហ្នឹងម៉ោងប្រមាណហើយណាណាច្រើនដែរហើយណាតិចតែស្មាត្រឡប់ទៅវិញណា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 ពេលកន្លះទេម៉ោងមកកន្តប់យប់តំណិកនីទៅដល់វត្តណាណាចង់និមន្តប្រគុណចាស់ចូលរួមតិចទៀតចុះណាមិនច្រើនពេកក៏មិនតិចពេកណាបនមាញ់ពីចក្រណានុប្រទៀនក៏ញាតញោមបានយល់ហើយថាមានអង្គ3ណាទី1ហ្នឹងពពួកញាតហ្នឹងអនុមោទនាទី2ហ្នឹងដល់ព្រមដោយតក្កិណាយបុគ្គលហើយទី3ហ្នឹងពពួកញាតហ្នឹងឧទ្ទិសទៅឲ្យណាប៉ុន្តែឥឡូវហ្នឹងចង់និមន្តប្រគុណចាស់ហ្នឹងសំដែងអំពីបនដែរប៉ុន្តែបនបច្ច័យ4ណាមិញហ្នឹងក៏មានបនបច្ច័យ4ដែរមានឃើញប្រដាប់ប្រដាអីហ្នឹងចឹងនិមន្តប្រគុណចាស់ហ្នឹងសំដែងអំពីបនបច្ច័យ4ទីទៀតចាស់ណាហើយញាតិញោមមិនយប់ទេណាណាអាត្មាមិនយប់ជាងអាត្មាទេណាចឹងសូមញាតិញោមទាំងអស់សប្បាយចិត្តទៅនៅក្នុងការស្ដាប់ពធតទៅទៀតណាសូមអនុមោទនាណាសាធុឲ្យលឺម្ដងទៀតណាឲ្យលឺសូមអនុមោទនាណាសូមអរតនានិមន្តអរគុណព្រះពុទ្ធចាស់ទៀតយើងទទួលតាមមានញាតិញោមស្ដាប់ពធបិទភ្នែកណាមាន
ញញញញស្ដាប់ធម៌បတ်ភ្នែកណាលោកលោកលោយតែបတ်ភ្នែកឯងចង់តើសម្លឹងក្រោយភ្លាកភ្លាកមើលមកភ្លាកភ្លាកចង់ត្រឡប់ក្រោយបែរណាឃើញខ្នើយពួយត្រមតិចទៅណាយូរទៅឲ្យតែញាតញោមថាខុញណាអាត្មាមកតែម្ដងនោះអាត្មាលេងមកហើយក្រោយសម្បីជីឡើងឆ្លងកាត់ទៅលេងចង់ជីដែរនឹងព្រោះញាតញោមមកចង់ស្ដាប់ធម៌ធម៌នឹងពិបាកស្ដាប់ណាញាតញោមតែរៀនស្ដាប់ធម៌នឹងតើមានចិត្តមុនមិនស្ដាប់បានតើអត់មានចិត្តមុននឹងស្ដាប់បានបានទេអត់ចង់ស្ដាប់ទេមិនដូចបទចម្រៀងបទចម្រៀងមានភ្លេងបង្គំមានអីហ្នឹងទៅកំដរអារម្មណ៍កំដរចិត្តហ្នឹងទៅពីរោពីរោបទចម្រៀងពីរោរឿងធម៌មួយបើមិនមានចិត្តបន់ស្ដាប់ទេអត់ចេះស្ដាប់ទេហើយស្ដាប់អត់យល់ទៀតតែបទចម្រៀងពេលដែលពិបាកចិត្តអីមួយស្ដាប់បទចម្រៀងទៅដែលម្ដងទៅតាមបទចម្រៀងហ្នឹងតើឥឡូវកូនចាស់ឲ្យសម្ដែងអំពីបន់បច្ច័យ4ទៀតនៅតែក្នុងរឿងថាបន់ហ្នឹងបន់បច្ច័យ4ចូលញោមស្គាល់ទៅបច្ច័យ4ចូលញោមស្គាល់ទៅបច្ច័យ4បច្ច័យ4លុយហ្នឹងកូនចាស់លុយនឹងចៃ4ធ្លាប់តែមានតែលុយលុយមកមិនចឹងលុយហ្នឹងវាចៃ4អត់មានថាវាចៃ4ថាអត់មានលុយចឹងចាំលុយមានតែ1ហ្នឹងមាន1ហ្នឹងក្តាស់10000មានក្តាស់10000ហ្នឹងលុយ4មកពីណាហើយមិនថាវាចៃ4នេះរាប់ឲ្យគ្រប់4មើលតែខ្លះណាចូលដេញដោចឹងណាអាត្មាធ្លាប់ឲ្យញាតិញោមសួរដល់រឿងស្នាសួរញាតិញោមវិញមិនសូវប្រកាដល់សួរញោមអត់ឆ្លើយលេងចង់សួរចង់សួរហ្នឹងនៅក្នុងបោប្រជុំនៅញាតិញោមសួរអាត្មានៅអាត្មាដល់មិនសូវសួរញោមញោមណាហើយចឹងប្រការឿងឆ្លើយសួរញាតិញោមមានប្រការរឿងឆ្លើយឲ្យរឿងនិយាយធោះអីចឹងចាំសើប្រការណាប្រការរឿងឆ្លើយឆ្លើយខុសត្រូវឲ្យមិនចេះឆ្លើយខ្ញុំមិនកែទៀតរឿងបច្ច័យ4បច្ច័យ4ណាវាមាន4មែនអញ្ចឹងញោមបច្ច័យប្រែមកថាជាទីអាស្រ័យសម្លៀកបំពាក់សម្ពត់ខោអាវនឹងឯងគឺជាបច្ច័យទី1គឺជាគ្រឿងអាស្រ័យទី1ញាតិញោមអត់អត់សម្លៀកបំពាក់បានទេអត់អត់ខោអាវបានទេអត់មានឆ្លើយសោះមើលទៅប្រហែលជាអត់បានមើលទៅអត់ឆ្លើយមានអត់បានឆាប់ឆ្លើយឆ្លើយឆាប់ឆាប់ទៅនឹងមានអីតែអត់លើឆ្លើយអាត្មាថាបានណាមើលទៅណែដល់ឆ្លើយណាអត់បានទេណែអត់ខោមិនបានអត់ខោអត់អាវមនុស្សពីកលចរិតណែអានឹងជាគ្រឿងអាស្រ័យទី1ហ្នឹងតែឈ្មោះថាបច្ច័យ4ហ្នឹង1ហ្នឹងហ្នឹងហើយតែគ្រឿងគ្របដណ្ដប់រូបរាងកាយហ្នឹងហ្នឹងបច្ច័យ1ហ្នឹងកុំឲ្យពិបាកស្ដាប់ពេកថាគឺជាគ្រឿងស្លៀកពាក់អាហ្នឹងឯងគឺជាទីអាស្រ័យរបស់យើងអាហ្នឹងទី1ហើយទី2អត់បាយបានអត់អត់បានទេយើងត្រូវមានបាយទឹកនំចំណីទៀតសប្ដាហ៍ថ្ងៃហ្នឹងធ្វើស្រែធ្វើចម្ការស្វែងរកនៅលុយកាក់ប្រកបមុខរបរទាំងយប់ទាំងថ្ងៃហ្នឹងព្រោះតែចិញ្ចឹមកាពះហ្នឹងហើយបើក៏មានកាពះមានអី
នឹងត្រូវទំនុកបំរុងត្រូវចិញ្ចឹមប្រទេសហ្នឹងអន់លងដល់ជ្រៅជាងគេអាហ្នឹងដាក់អញ្ចេះពេញទេតាំងពីកើតមករហូតដល់ងាប់ទៅវិញក៏មិនពេញដែរដាក់ដាក់រហូតមួយថ្ងៃមួយថ្ងៃហ្នឹងអញ្ចឹងបាយទឹកនំចំណីហ្នឹងឯងអាហារបរិភោគហ្នឹងឯងគឺជាទីអាស្រ័យទី2មិនចៃទី2ហ្នឹងហើយទី3ផ្ទះសំឡេង